គោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានជាមួយនឹងរឿងរ៉ាវមួយកំពុងតែក្តៅតែម្ដងនៅលើបណ្ដាញសង្គម Facebook បាទតាកតោជាមួយនឹងតារាសម្ដែងសាឡាត់ស្រីឡាងបាទកំពុងត្រូវបាននារីម្នាក់ហែកគេបាទតាកតោជាមួយនឹងការដណ្ដើមប្តីរបស់គេបាទអញ្ចឹងតើរឿងរ៉ាវមួយនេះគឺជារឿងរ៉ាវពិតឬក៏យ៉ាងណាតាកតោជាមួយនឹងស្រីឡាងទៅដណ្ដើមប្តីគេមែនឬក៏យ៉ាងម៉េចនោះបាទយ៉ាងម៉េចនោះសូមតាមដាននៃព័ត៌មានលម្អិតជាមួយខ្ញុំបាទជាបន្តដូចតទៅបាទនោះរឿងធំហើយបាទកាលពីយប់មិញនេះគណៈនៃ Facebook ដែលមានឈ្មោះថាបច្ចាការបាទជូនបាទដែលត្រូវគេស្គាល់ថាគឺជាភរិយារបស់លោកលៀកលីដាបាទម្ចាស់ផលិតកម្ម LD Picture បានបង្ហោះសារគួរឲ្យភ្ញាក់ផ្អើលមួយដោយតារាសម្ដែងស្រីសាឡាត់ស្រីឡាងកំពុងតែមានទំនាក់ទំនងជាមួយនឹងលោកលៀកលីដាបាទដោយសរសេរចំចំផងដែរថាបាទស្រីឡាងសាឡាត់បាទនៅសុកសុកបាទឲ្យគេស្អប់បាទចង់ពេញមួយប្រទេសបាទអញផុសយប់មិញមានគេមកអង្វរឲ្យអញថយថយបាទខ្លះអាបាទខ្លះបាទថយបាទអញថយតិចតិចហើយតែនាងឯងបាទតែនាងឯងនេះបាទប្រមូលបាទប្រភពមកពីណាបាទអញកាលជាប្រពន្ធអញមិនដែលហៅប្តីពេញមាត់ផងបាទហើយនាងឯងកាលពីកាលបានជាហៅប្តីអញពេញមាត់ម៉េះសាហាវបាទសហាយគ្នាតែឯងបាទថោកទាបអីលាក់លាក់គេទៅបាទកុំចេញមុខចេញមាត់ពេកបាទគេឆាតសួរមកអញឲ្យអញបាត់ឲ្យដាក់នាងឯងឲ្យអនាណ័យទៅបាត់ឲ្យតាំងពីដើមមកអញថាអញខ្លាញ់មែនបាត់អញមិននិយាយអីនាងបាត់ណែសុំទោសបាត់កំណាច់ដោយនាងឯងអញមិនចង់ចលក់នាំតែអន់ទេហើយនៅឲ្យឆ្ងាយពីកូនអញបាត់គេពីកូនអញបាត់នាងឯងសហាយគ្នាមិនបាត់អញមិនដឹងទេតែកុំឲ្យកូនអញដឹងឮមីក្រយៅថោកមីចង្រៃឯងចង់ឲ្យគេបាត់ការងារដោយសារតែនាងឯងណាហើយបាត់មីផ្កាយដូចកន្ទុយបាទនេះគឺជាការជេរប្រមាថពីសំណាក់ប្រពន្ធរបស់ម្ចាស់ផលិតកម្ម LD Picture បាទដែលបានជេរទៅលើសាឡាត់ត្រីឡាងបាទហើយគាត់ក៏បានបន្តផុសផងដែរថាបាទគិតទៅពួកមីរហាមឲ្យតែបានឡើងត្រឹងស្អីក៏ហ៊ានធ្វើដែរណោះបាទរាល់ដងឃើញព្រុសដាក់អា TikTok បាទនឹងអីបាទហើយមិនឲ្យលើស្ងាត់ឈឹងអញ្ចឹងបាទហើយអត់ទៅប៉ិនប្រុសនាងឯងដូចរាល់ដងទេអីបាទទូពិតបាទប្រុសនាងឯងដូចរត់ដងទេអីបញ្ជាក់បាទខ្លាដេកកុំគិតថាខ្លាងប់មានកំណត់សហាយគេណែអញមិនមែនតារាដូចនាងឯងទេអញចង់បាទអញអត់ចង់ល្បីអីដោយសារតែរឿងប្រុសអន់ចឹងទេតែថ្ងៃហ៊ានមកចិត្តកូនអញបាទថ្ងៃហ៊ានមកចិត្តកូនអញថ្ងៃបង្កប់កូនអញមែនអញ្ចឹងថ្ងៃត្រៀមទៅមានបាទថ្ងៃត្រៀមទៅអីអាឆ្កែណាចង់ប្តឹងមីឆ្កែណាចង់ប្តឹងសូមអញ្ជើញអញចាំណាម៉ៃលើបលីបាត់ម៉ៃលើបលី girl ស្រីឡាងបាត់មីអនបាទក្រោយមកទៀតបង្ហោះសារមួយទៀតបាត់ដោយក្តៅចិត្តពេកបងលោកលៀកបាត់លីដារឿងអូនរឿងអូនរឿងសហាយបងថ្ងៃណាបាទប្រាប់អូនមុនផងណាស្រួលអូនរៀបចំកូនផ្ញើគេអោះបាត់ឆាប់ឆាប់បន្តិចមកបាទព្រោះអូននៅបាត់ទៅពេទ្យថៃបាត់មើភ្នែកអញ្ចឹងបងប្រាប់អូនមុន3ថ្ងៃផងណាអរគុណបងបងកាងទៅបងបាទកាងទៅបងយកគ្នាថ្ងៃណាហៅអូនផងឬថារត់លុយបាទឬថាយកវាពេញសិតអអញ្ចឹងកុំឲ្យកូននៅចិត្តវាប្រយ័ត្នមានលុយក្តិចណា
បាទព្រោះឮថាអាឡាបាទអាឡាថាវាវាយអាឡាបាទថ្ងៃមុនបាទបងគម្រាបអត់ឲ្យអូនជួបកូនហ៎បាទបានតាអូនហ៊ានធ្វើអូនហ៊ានទទួលលទ្ធផលចុងក្រោយហើយបាទលីដាពេជ្រព្រូតបាទនេះយើងឃើញថានេះគឺជាការផ្ដែផ្ដាំទៅកាន់ប្តីដែលប្តីបានចេញមុខការពារស្រីឡាងបាទហើយត្រូវបានប្រពន្ធបាទមានការវាប្រហារខ្លាំងខ្លាំងតែម្ដងនេះក៏បានបន្តផងដែរថាចាំឡាយវីដេអូបាទហើយចាំប្រមូលរឿងទាំងអស់បាទមកនិយាយព្រោះចាំមើលថាឆ្កែញីឈ្មោលហ្នឹងគេធ្វើអីទៀតបាទខ្ញុំធ្វើពីក្រោយខ្នងគេបាទប៉ុណ្្នឹងឯងបាទតែឥឡូវសំខាន់គឺឮថាមីស្រីឡាងសាឡាត់វាប្រមូលផោះតាងដែលខ្ញុំផុសនឹងប្តឹងខ្ញុំទើបឮបាទទើបតែឮទេពួកមីស្រីសហាយរោគប្តឹងខាងដើមឮថាខាងប្រុសបោះទុនថតរឿង The Clock បាទរាប់ម៉ឺនដុល្លារអីបាទរាប់ម៉ឺនដុល្លារអីបាទចាំមើលថាតើរឿងហ្នឹងវាផ្ទុះបើមានអ្នកមើលច្រើនប៉ុណ្ណាបែបាទមានអ្នកមើលច្រើនប្រមាណទៅបាទហើយមានលុយរហូតដល់បងផ្ទះដាច់ឲ្យមីសហាយនឹងបានអត់កូនខ្លួនឯងមិនដែរចិញ្ចឹម1ដុល្លារទេទៅទិញផ្ទះទិញឡានទិញសម្ភារៈកបចិត្តស្រីនឹងទៅលោកបាទលៀកលីដាម្ចាស់ផលិតកម្ម LD Picture អូនប្រាប់ហើយថាកុំឲ្យលោកដៃបាទបើអ្នកណាលោកដៃអ្នកហ្នឹងគឺត្រៀមខ្លួនទទួលអីដែរខ្លួនឯងបានធ្វើទៅបាទអូនធ្លាប់ប្រាប់ហើយអូននឹងបាទនឹងសងបងថ្លៃណាមួយបាទនៅអ្វីដែលបងបានធ្វើដាក់អូនបងបង្រៀនអូនគ្រប់បែបយ៉ាងទេគុំបន្ទោអូនយ៉ាងណាមិញភាគីសាឡាត់ស្រីឡាគឺមិនទាន់មានប្រតិកម្មនៅឡើយទេបាទតាកតោជាមួយនឹងបញ្ហាបាទជាមួយនឹងការជេរប្រមាថក៏ដូចជាការថាឲ្យពីសំណាក់ប្រពន្ធដើមដែលផានផុសនៅលើ status របស់ Facebook អញ្ចឹងយើងចាំតាមដានព័ត៌មានថ្មីថ្មីជាបន្តទៀតតទៅជាមួយនឹងហេតុការណ៍បើតើជាការពិតទេដែលស្លាប់ស្រីឡាងទៅដណ្ដើមប្តីគេយកមកផ្ដាច់មុខយ៉ាងដូចនេះពិតមែននោះអញ្ចឹងព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានថ្មីមួយទៀតបាទតកតោជាមួយនឹងលោកសវណ្ណធីបាទមានការរំភើបចិត្តយ៉ាងខ្លាំងបាទខណៈពេលដែលកំពុងតែដេកឈឺបាទស្រាប់តែមានអ៊ំស្រីម្នាក់ផ្ដល់ជាថវិកាជូនទៅដល់លោកចំនួន1000ដុល្លារឯណោះបាទអញ្ចឹងគាត់ពិតជាមានការរំភើបចិត្តមែនទែនដែលទទួលបានទឹកប្រាក់1000ដុល្លារពីសំណាក់អ៊ំស្រីម្នាក់នៅមុននេះបន្តិចបើយោងតាមគណនី Facebook Page របស់លោកសវណ្ណធីផ្ទាល់បានធ្វើការថ្លែងអំណរគុណទៅដល់អ៊ំស្រីម្នាក់នៅសហរដ្ឋអាមេរិកដែលបានមកសួរសុខទុក្ខលោកដល់កន្លែងធ្វើការងារនិងបានជូនថវិកាលោកបានរៀបរាប់ផងដែរថាបានសាងល្អជួបមនុស្សល្អថ្ងៃនេះខ្ញុំពិតជារំភើបចិត្តខ្លាំងណាស់បាទគណៈពេលដែលកំពុងតែដេកឈឺនៅការិយាល័យធ្វើការប្រហែលថ្ងៃនេះស្រាប់តែអ្នកមីងចិត្តប៉ុនម្នាក់បាទឈ្មោះថាសោមមានដារ៉ុងបាត់សោមមានដារ៉ុងអាយុ73ឆ្នាំរស់នៅសហរដ្ឋអាមេរិកបានមកលេងខ្ញុំនៅការិយាល័យបាត់ដោយមើលឃើញពីការខ្វះខាតនៅក្នុងបាទការខ្វះខាតនៅក្នុងការព្យាបាលជំងឺអ្នកមីងបានជួយខ្ញុំថវិកាចំនួន1000ដុល្លារសម្រាប់ព្យាបាលជំងឺប្រចាំថ្ងៃរបស់រូបខ្ញុំផ្ទាល់ផងដែរខ្ញុំពិតជារំភើបចិត្តខ្លាំងណាស់នេះគឺជាលើកទី1ហើយក្នុងជីវិតខ្ញុំដែលបងប្អូនអ៊ំពូមីងរស់នៅសហរដ្ឋអាមេរិកមកលេងនិងមើលឃើញអំពីស្ថានភាពជំងឺរបស់ខ្ញុំផ្ទាល់បែបនេះបាទចុះលោកសវណ្ណធីពិតជាមានការរំភើបចិត្តមែនទែនដែលទទួលបានថវិកាបាននៃការជួយពីសំណាក់អ៊ំស្រីម្នាក់ដែលផ្ដល់ថវិការហូតដល់1000ដុល្លារឯណោះបាទជូនទៅដល់រូបលោកនៅក្នុងពេលដែលលោកកំពុងតែដេកឈឺនៅកន្លែងធ្វើការបាទហើយពុកម៉ែបងប្អូនប្រកាសជាស្គាល់ច្បាស់ហើយលោកសវណ្ណធីគឺជា
បាទគឺជានាយកបាទនៃបណ្ដាញសារព័ត៌មាន TV Facebook ដែលពុកម៉ែបងប្អូនស្គាល់យ៉ាងច្បាស់នៅពេលដែលមានរឿងរ៉ាវក្នុងសង្គមប្លែកប្លែកតែងតែឃើញវត្តមានបាទរបស់កសែត TV Facebook ចុះទៅយកព័ត៌មាននិងចុះទៅជួយជ្រោមជ្រែងបាទរកខុសត្រូវដើម្បីរោគយុទ្ធធម៌ទៅដល់ជនរងគ្រោះជាដើមអញ្ចឹងយើងឃើញថានេះគឺជារឿងរ៉ាវមួយដែលគួរឲ្យត្រេកអរមែនទែនដែលលោកទទួលបានអធិវិការបានការជួយពីសំណាក់អ៊ំស្រីម្នាក់នេះអរគុណអ្នកមីងសោមីតដារុងខ្លាំងមែនទែនដែលគាត់រស់នៅក្រៅប្រទេសទេកាលពីមុនមកគាត់បានឧបត្ថម្ភមកខ្ញុំបានសន្និទាចំនួន $3,500ដែលមើលឃើញពីជាពលរដ្ឋដែលរងគ្រោះដែលទឹកចំនួននឹងតាំងពីពីពលរដ្ឋដែលរងគ្រោះទឹកចំនួនអញ្ចឹងខ្ញុំបានទទួលថាវិការអ្នកមីងមួយខ្ញុំក៏បានយកថាវិការនឹងទៅទីងនៅអង្គរមួយតោនតាមនឹងខ្ញុំចាំច្បាស់ណាអង្គរមួយតោនហើយនឹងត្រីខមីយកទៅចែកជូនពីពលរដ្ឋដែលរងគ្រោះឬទឹកចំនួននៅឯខេត្តក្រចេះហើយឥឡូវនេះអ្នកមីងដែលសារតែមកដល់ប្រទេសកម្ពុជាអ្នកមីងក៏ឃើញអំពីស្ថានភាពជំងឺរបស់ខ្ញុំអញ្ចឹងអ្នកមីងគាត់ឃើញថាខ្ញុំបានជួយគេច្រើនណាស់នៅក្នុងការងារសង្គមរបស់ថ្ងៃនេះប៉ុន្តែដោយសារតែអ្នកមីងមកដល់ការយឡៃខ្ញុំផ្ទាល់ឃើញសុខភាពរបស់ខ្ញុំហើយនឹងជំងឺរបស់ខ្ញុំវាកាន់តែទ្រុឌទ្រោមចឹងអ្នកមីងក៏គាត់ជួយឧបត្ថម្ភនៅថវិកា$1,000ដល់រូបខ្ញុំដើម្បីឲ្យព្យាបាលនៅជំងឺខ្លួនឯងអរគុណណាស់ដល់អ្នកមីងសម្រាប់ការផ្តល់ជាទឹកចិត្តសម្រាប់ការជួយមួយហើយលើកទី1ដែលខ្ញុំមើលពើមែនតើក្នុងជីវិតរបស់ខ្ញុំមានធ្លាប់តែជួយគេហើយថ្ងៃនេះអ្នកមីងមកអញ្ចឹងបានគេនិយាយថាសាងគុណជាមួយនឹងព្រះព្រះជួយមែនហើយថាពិតទៅពេលនេះខ្ញុំកំពុងតែពិបាកឲ្យតល់មែនតើហើយបានអ្នកមីងមកជួយសម្ដោះប្រុសគនេះខ្ញុំអរគុណអ្នកមីងណាស់អ្នកមីងខ្ញុំរំភើបសិនថាសុខទៅផ្ទះអ្នកមីងនិយាយធំហើយខ្ញុំលើកទី1ដែលទទួលយើងទៅខ្ញុំធ្លាប់តែជួយគេអ្នកមីងដល់ពេលអ្នកមីងជួយខ្ញុំខ្ញុំរំភើបវារបៀបនិយាយអត់ព្រឺអ្នកមីងនេះបងប្អូនអរគុណអ្នកមីងអរគុណណាស់ឲ្យអាយុព្រៃមិនបែរអាយុអ្នកមីងខ្ញុំហៅអ្នកមីងចុះដើម្បីឲ្យអ្នកមីងបានបន្តនៅមើលថែខ្លួនខ្លួនបានបាទបាទបងក៏បានបាទនៅក្មេងណាស់ប៉ុន្តែអាយុគាត់ស្មើនឹងរូបយាយរបស់ខ្ញុំហ៎គឺអាយុ73ឆ្នាំហើយតែព្រៃមិត្តមើលបាទគឺសុខភាពគាត់នៅល្អមែនតើខ្ញុំសិនដល់មិនជឿព្រៃមិត្តបានដោយសារតែយាយរបស់ខ្ញុំអាយុតាណាគាត់ដែរតែដើរលេងរួយអីលេងរួយយាយរបស់ខ្ញុំខ្ញុំតែទៅយកថាវិការទៅឲ្យគាត់ជារៀងរាល់ខែទោះបីមិនបានប៉ុណ្ណាក៏ដោយពួកយាយរបស់ខ្ញុំគាត់ដើរលេងរួយយាយនឹងថាខ្ញុំនឹងសល់យាយតាខាងនេះបាទអញ្ចឹងយើងខ្ញុំក៏សូមធ្វើការបញ្ចប់ព័ត៌មានត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទជាចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel យើងខ្ញុំជាបន្តសូមអរគុណច្រើនសូមជម្រាបលា